សួស្តីបងប្អូនជាទីស្រឡាញ់ចាបងប្អូនកណេះមកលប្រហើហូបទៀតហើយបងប្អូនបងប្អូនណាខ្លះចូលចិត្តសម្លប្រហើដូចខ្ញុំខ្ញុំចូលចិត្តណាបងអូនអើយបន្លែមានច្រើនមុខបងប្អូនខ្ញុំបានរៀបរាប់ទេបង្ហាញបងប្អូនចុះទៅរួចហើយក៏មានអឺស្លឹកផ្ទីបងប្អូននេះតាមជើងដើមពោតនេះសិតទីផ្ទីហ្នឹងហើយដើមមៀញបងប្អូនបេះផ្ទីមកស្លប្រហើជាមួយ បន្លែត្រប់បន្លែតឡាចបន្លែអឺដំឡូងបងប្អូនរួចហើយក៏ដាក់ដើមផ្ទីបងប្អូនឃើញវាល្អណាស់ពេកដាក់ដើមផ្ទីជាមួយអាបន្លែណាដែលរឹងរឹងក្រោយគីឡនេះមិនបានរៀបរាប់ប្រាប់ទេបងអូនព្រោះអីសម្លប្រហើណាក៏ចេះស្លដែរបងប្អូនអើយក្បូនក្បាក់ក្បូនខ្នាតគីមានអីបុកម្សៅបុកអីដាក់ត្រឹមត្រូវនឹងបងប្អូនប៉ុន្លលើកនេះខ្ញុំឡជាមួយត្រីស្រស់ ចាប់ផ្ដើមបងបងត្រីហើយបងប្អូនខ្ញុំឡជាមួយត្រីស្រស់ខ្ញុំបុកគ្រឿងខ្ញុំឡយើងបងប្លេឃើញថាទន់ណាស់ហើយបងត្រីត្រីនេះលាងទឹកមិលត្រាំទឹកមិលនឹងរឹងសាច់ឆ្កើតឲ្យបងប្អូនបានយកមកឡដើម្បីកុំអោយវាឆ្អាបតាមពិតបើអាំងបងឆ្ងាញ់ជាងបងហើយត្រីស្រស់បងប្អូនប៉ុន្តែមិនអីទេប៉ុណ្ណេះក៏ហូបបានដែរបងប្អូនរួចហើយក៏បងម្សៅម្សៅយើងបុកមកបងប្អូន ត្រាំក៏បុកក៏បានហើយដាក់ម្សៅឆាក៏បានដែរបងប្អូនមិនដាក់ម្សៅឆាมันឆ្ងាញ់ដូចយើងត្រាំក៏បុកទេបើត្រាំក៏បុកមកបងវាមានជាតិបងប្អូនសម្លប្រហើរបស់យើងឃើញថាបងត្រីបងអីរួចរាល់អស់ហើយបងប្អូនមើលទីបងទីប៉ុណ្ណេះបានតែឆ្ងាញ់សម្រាប់តនិចូលចិត្តសម្លប្រហើសម្លបន្លែទេបងអូនតែបើបងអូនខ្លះមិនចូលចិត្ត អត់ចូលចិត្តទេបងអូនឡគ្រឿងបុកគ្រឿងរួចហើយក៏បងគ្រឿងបងប្អូនគ្រឿងបាក់ឆាបាក់លីងទេបងតាមក្រោយព្រោះអីស្លប្រហើខ្ញុំបងខ្លាញ់បងអីក៏មិនរៀបរៀបប្រាប់បងប្អូនដែរបងប្អូនបងអានោះរួចហើយក៏ចាប់ផ្ដើមបងស្លឹកផ្ទីនិយាយទៅថាបងអូនអើយក៏ចៃលក់ខៀវស្ងាត់បងស្លឹកផ្ទីមកបងប្អូនមើលឃើញទីសន្លក៏តនួងឡរួចហើយក៏កូន ក៏ដោយប្តីក៏ដោយគេម្នាក់ម៉ាត់ម៉ាត់ហើយគេដើរចេញសម្លមួយឆ្នាំងនេះហូបម្នាក់ឯងមួយថ្ងៃវាល្ងាចបងប្អូនដោយសារអីអានេះដោយសារដូចថាចំណង់ចំណូលចិត្តអ្នកខ្លះចូលចិត្តក៏ហូបទៅអ្នកខ្លះមិនចូលចិត្តគេអត់ហូបទេមើលឃើញថាតនួងអត់បងប្អូនសំបីទីឆ្នាំងក៏ឡឆ្នាំងអាធំបងប្អូនអើយនេះវាថាមើលទីសម្លក៏ដឹងដែរនោះកងកម្លាំងសម្រាប់ថាសម្លឆ្ងាញ់ក៏អត់កងកាពី កងការពារឆ្នាំងសម្លត្រេបត្រាបងអូនចុងក្រោយគឺបងស្លឹកលីងលាកនេះឯងសម្លរបស់យើងឃើញថាឆ្អិនហើយបងប្អូនបិទភ្លើងភ្លឹបមកវីដេអូខ្ញុំក៏មានតែប៉ុណ្ណេះបងអូនក៏សូមជូនពរបងអូនដែលបានទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់ឲ្យជួបតែសេចក្តីសុខ។